លោកបរទេសណាដែលមកលះបង់ដើម្បីខ្មែរនោះឈ្មោះអីនិយាយចឹងត្រូវព្រះអង្គប្រកាន់ប្រមាណខែចុងក្រោយនេះប្រជាពលរដ្ឋញាតិញោមយើងភៀសខ្លួនចិត្តមកជាងកន្លះលានអត់មានឃើញប្រសងបរទេសនោះអើតក្បាលមកជួយខ្មែរសោះចាំញោមចាំអាហ្នឹងបងចាំករាទេសមកឲ្យខឹងទេប៉ុន្តែរឿងពិតកុំខឹងតាមកណាចាំញោមចាំចឹងមកកណាមិនបញ្ចេញឈ្មោះកណាផ្ញើសារទៅសម្ដេចព្រះសង្ឃគ្រី3 4កណាថាសម្ដេចព្រះអង្គចាស់មេត្តាបើកពិនិត្យមើលផងស្រុកខ្មែរស្រុកថៃពួកកាប់សម្លាប់គ្នាសម្បើមមានធរណាជួយទេសនាអីទេកុំស្ងាត់អញ្ចឹងព្រោះព្រះអង្គបរៀនកណាហ្នឹងវាយូរឆ្នាំហើយនៅលើឆាកអន្តរជាតិថាឲ្យធ្វើល្អឲ្យជួយញោមយើងឥឡូវញោមកណាគង់មានរឿងជួយផងស្ងាត់ជ្រាប What is the point that you preached in the conference about peace while the war is being waged against each other between Cambodia and Thailand and all the Sangharajas in Southeast Asia and the rest of the world are complete silent on the matter. What's wrong with that? What is wrong with the Buddhism? With the Buddhist leader across the globe? What's wrong with that? បីឲ្យខ្មែរហ្នឹងមកជួបគ្នានៅវត្តហើយចេះស្រឡាញ់គ្នាព្រោះដីវាចិត្តអស់ហើយនឹងគេប្រើសាសនាមកលុបក្នុងការជួយជាតិគេប្រើអញ្ចឹងមិននាំនេះថ្មិចភ្នែកទៅឯណាឋានសួគ៌ឯណាបាត់នោះអត់ទេឃើញទេប្របាទអង្គឌួងណាញាតិញោមនេះឯងជាមលុបសាសទៅរួមមនុស្សឯណាលះបង់45ឆ្នាំដើម្បីប្រទេសជាតិលោកបរទេសណាដែលមកលះបង់ដើម្បីខ្មែរនោះឈ្មោះអីនិយាយចឹងត្រូវព្រះអង្គប្រកាន់លើភពផែនដីនេះណាមិនមែនជាទឹកដីរបស់ព្រះអរហន្តទេជាទឹកដីបទុជនព្រះអរហន្តតិចតួចណាស់ព្រះអង្គបដិបត្តិហើយល្អហើយត្រេកអរតែក្នុងន័យប្រទេសជាតិបកូនណាម្ចាស់ពួកយើងរស់នៅទៅអត់ថែរក្សាបាត់យូរមិនដឹងអីព្រះអង្គខ្មែរយើងកណាចាប់ដើមឆ្ងល់ឥឡូវតែលោកខ្មែរឬលោកភូមាឬលោកលង្កាឬលោកយ៉ាងម៉េចនេះពេលនេះដូនតាសម្ដេចព្រះសង្ឃរាជជួនណាលះបង់ធេរៈសម័យនោះខំហើយយើងវាធ្លាក់ដល់ថ្នាក់លោកដើរលក់តោបអីហ្នឹងលក់ខ្វៀលគោលលេងខ្លែងអីហ្នឹងវាសូន្យសម័យឧត្តមមានអ្នកប្រាជ្ញណាញាតិញោមអើយបានបកូនណាអង្គឌួងចេះពុទ្ធសាសនាមកនោះជួយរើបប្រើប្រាស់សាសនាដើម្បីជាវិធីសាស្ត្រក្នុងការបង្រួមជាតិបើអត់ពុទ្ធសាសនាទេសម័យនោះពិបាកខ្លាំងណាស់អញ្ចឹងបកូនណាអង្គឌួងនឹងលោកប្រើប្រាស់ព្រះពុទ្ធសាសនាបានឲ្យប្រកាសមានការរៀបចំបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌនេះគឺដើម្បីឲ្យខ្មែរនឹងមកជួបគ្នានៅវត្តហើយចេះស្រឡាញ់គ្នាព្រោះដីវាចិត្តអស់ហើយនឹងគេប្រើសាសនាមកលុបក្នុងការជួយជាតិគេប្រើអញ្ចឹងមិននាំនេះថ្មិចភ្នែកទៅឯណាឋានសួគ៌ឯណាបាត់នោះអត់ទេឃើញទេប្របាទអង្គឌួងណាញាតិញោមនេះឯងជាមលុបសាសនាពេលពួកកលបុត្រនៅតាមភូមិទាំងឡាយចូលមកកាន់ក្នុងវត្តនេះតែគ្នាវាកណ្ដោយកណ្ដែងញាតិញោមអើយស្រុកយើងវាក្រអញ្ចឹងពួកនឹងរត់មកចូលវត្តជ្រះថ្លាក្នុងប្រសាសនានឹងផងស្រឡាញ់ទឹកដីផងស្រឡាញ់សាសនាចូលមកសាងភ្នោះអញ្ចឹងដល់ក្នុងវត្តនឹងព្រះករុណាជាម្ចាស់ព្រះអង្គត្រូវតែឲ្យអភ័យត្រូវតែឲ្យនៅសេចក្តីសុខនឹងការយកចិត្តទុកដាក់ចំពោះភិក្ខុសាមណេរដែលនៅក្នុងវត្តនេះឯងឈ្មោះថាជាមលុបគេរុឆៃយ៉ាហើយនឹងហើយដែលគេហៅថាមលុបសាសនានឹងព្រោះវាកក់ក្ដៅញាតិញោមវត្តយើងក្រតែបើលោកគ្រូធំមានមេត្តាធម៌ព្រះមវិហារធម៌សន្តោសចំពោះភិក្ខុសាមណេរក្មេងវត្តអីហ្នឹងព្រះមវិហារធម៌នេះមលុបគឺសេចក្តីស្រឡាញ់នេះវានឹងដកនៅក្នុងដួងចិត្តនៃពួកអ្នកបួសនិងពួកយុវជនដែលនៅក្នុងវត្តហ្នឹងអស់មួយជីវិតហើយបើមិនចឹងទេចេញពីវត្តទៅស្អប់វត្តហ្មងស្អប់ដូចសម័យខ្មែរក្រហមអីខ្លះវាខឹងគ្រូវាថាវាយវាឬក៏លោកគ្រូខ្លះធ្វើបាបគេចឹងមិនល្អចឹងមិនអាពួកនោះវាខ្លាយទៅកម្មាភិបាលសម្លាប់បៃព្រះខ្ទេចហ្នឹងមនុស្សញាតិញោម
ហ្នឹងហើយមិនល្អដូចយើងស្ដាប់គេទេសនាអំពីតាវតឹងទេមនុស្សលោកអញ្ចឹងហើយឥឡូវនេះតាំងពីសង្គ្រាមលោកលើកទី7មករាល់ថ្ងៃនេះពិភពលោកនេះគឺស្ថិតនៅក្នុងស្ថានភាពដ៏អាក្រក់បំផុតគ្មានអ្នកណាស្ដាប់អ្នកណាទេញាតិញោមអញ្ចឹងជនជាតិខ្មែរទាំងអស់លោកត្រូវជ្រាបណាមានរឿងអីគ្មានអ្នកណាជួយយើងទេមានតែញាតិញោមហ្នឹងទាំងអស់គ្នាហ្នឹងប្រសងហ្នឹងកុំទៅសង្ឃឹមឯណារឿងមួយបកូនណាម្ចាស់កាលណារៀនចេះតែដេកគិតប្រហែលខែហ្នឹងសង្កេតមើលខ្មែរយើងនេះវាចិត្តល្អណាស់ពេលប្រទេសខ្លះដែលអាសន្នអន់ក្រនឹងញាតញោមនឹងក្នុងនេះធ្វើផ្កាប្រាក់ហើយបានបច្ច័យបន្តិចតួចយួរទៅឲ្យគេជួយណាដូចជាសេរីលង្កាដូចជាភូមាដូចជាប្រទេសដទៃៗដែលមានរឿងមានវិបត្តិសេដ្ឋកិច្ចក្តីមានរំជួយក្តីដីមានអីទាំងអស់អូរួមទាំងអាណាផងទៅជួយគេដែលឡែកសាសនៈឆាយាមកលុបពីសាសនានេះណាមានសម្រាប់សំខាន់ណាស់ញាតិញោមកណាទេសនាថ្ងៃនេះអត់ស្អប់នរណាទេអត់ខឹងបរទេសណាទេអត់ខឹងខ្មែរណាទេតែទូលប្រកេនអំពីសារៈអ្វីដែលកំពុងតែកើតមានឡើងនៅក្នុងទឹកដីរបស់យើងនិងពិភពលោកជាពិសេសនៅក្នុងវិស័យសាសនាស្រឡាញ់ជាតិខ្លួនជាប្រសង់លោកចាស់មើលលោកអ៊ំមានអ្នកប្រាជ្ញណាអ្នកស្រុកបានបងដឹងហើយលោកអ៊ំមានអ្នកប្រាជ្ញទេមានអ្នកប្រាជ្ញទេតែព្រះអង្គបានសុគតដោយស្ងប់ស្ងាត់បំផុតនៅក្នុងចំណោមបរិស័ទខ្មែររាប់សែននាក់ប្រហែលជាមិនតាន់បានទទួលការលៀងជើងពីបរិស័ទណាម្នាក់ទេនៅទឹកដីបាត់ដំបងនេះក្រោយពីការលះបង់ពេញមួយបច្ចុប្បន្នដើម្បីបរិស័ទនិងពុទ្ធសាសនានៅទឹកដីបាត់ដំបង